Là bao tiền mặt nữa. สวัสดีบ่าวๆทั้งគ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះយើងមកញ៉ាំបាយជាមួយនឹងខបងទាហើយនឹងសាច់ជើងជួបរបស់យើងក្នុងតំណងណាបងប្អូនយើងខឡើងផុយហ្មងណាអញ្ចឹងបានតំណងជាពិសេសស្បែកវាណាឆ្ងាញ់តែម្ដងអញ្ចឹងខ្ញុំញ៉ាំហើយណាញ៉ាំហើយបងទាអូហើយប្រហែលក៏ដឹងដែរក៏ដឹងឆ្ងាញ់ដែរ Này đâu tiền mặt nữa. Get them wrong. Mm.
Please subscribe for more videos.